នាថ្ងៃទី12ខែសីហានៃឆ្នាំ2024នេះវេទិកាសម្ព័ន្ធសង្គមស៊ីវិលបានរៀបចំវេទិកាសន្ទនាជាមួយនឹងអង្គការសង្គមស៊ីវិលនៅខេត្តកំពង់ឆ្នាំងក្រោមអធិបតីភាពអាយដាមកឹមរតវិសិទ្ធរដ្ឋលេខាធិការទីស្តីការគណៈរដ្ឋមន្ត្រីនិងជាប្រធានក្រុមប្រឹក្សាពិបាលវសសដោយមានការចូលរួមពីលោកយិនសាវែនអភិបាលរងខេត្តកំពង់ឆ្នាំងតំណាងអង្គការសង្គមស៊ីវិលនៅក្នុងខេត្តរួមទាំងសមាជិកដៃគូសហការរបស់វសសអាយដាមកឹមរតវិសិទ្ធបានគូបញ្ជាក់ថាជានិច្ចកាលរាជរដ្ឋាភិបាលក្រោមការដឹកនាំប្រកបដោយភាពឃ្លាវឆ្លាតនិងវិងវៃរបស់សម្ដេចអធិបតីហ៊ុនម៉ាណែតនៅតែបន្តយកចិត្តទុកដាក់និងផ្ដល់សារៈសំខាន់ដល់ទូនាទីរបស់អង្គការសង្គមស៊ីវិលដែលជាដៃគូដ៏សំខាន់និងវាតម្លៃខ្ពស់ចំពោះការចូលរួមចំណែករបស់អង្គការសង្គមស៊ីវិលជាមួយរាជរដ្ឋាភិបាលក្នុងការអភិវឌ្ឍសេដ្ឋកិច្ចនិងសង្គមរាជរដ្ឋាភិបាលតែងតែបង្កឲ្យមានលំហបរិយាកាសសេរីនិងបើកចំហដល់អង្គការសង្គមស៊ីវិលអាចធ្វើសកម្មភាពទៅតាមទូរនីតិនិងភារកិច្ចរៀងៗខ្លួនគោលបំណងសំខាន់គឺយើងចង់ឲ្យបងប្អូនភូមិមីងទាំងអស់បានយល់ជ្រាបទៅស្អីទៅយុទ្ធសាស្ត្របញ្ចកោណដំណាក់កាលទី1ហ្នឹងព្រោះឮតែគេនិយាយយុទ្ធសាស្ត្របញ្ចកោណយុទ្ធសាស្ត្របញ្ចកោណស្អីគេហ្នឹងបាទនោះហើយគឺចំណុចសំខាន់ចង់ឲ្យបងប្អូនភូមិមីងជ្រួតជ្រាបទោះបីមិនជ្រាបទាំងអស់ក៏ឲ្យជ្រាបខ្លះពីព្រោះយុទ្ធសាស្ត្រនេះជាយុទ្ធសាស្ត្រធំណាស់ដែលរាជរដ្ឋាភិបាលរបស់សម្ដេចធិបតីហ៊ុនម៉ាណែតបានរៀបចំឡើងសម្ដៅធ្វើយ៉ាងណាប្រែក្លាយកម្ពុជាពីប្រទេសដែលមានប្រាក់ចំណូលមធ្យមកម្រិតទាបដូចសពថ្ងៃនេះឲ្យទៅជាប្រទេសមានចំណូលមធ្យមកម្រិតខ្ពស់នៅឆ្នាំ2030រួចបន្ទាប់ពីនឹងឈានទៅដល់ប្រទេសមានចំណូលកម្រិតខ្ពស់តែម្ដងគឺនៅឆ្នាំ2050ដែលគេតែងតែនិយាយថាចក្ខុវិស័យកម្ពុជាឆ្នាំ2050អញ្ចឹងយុទ្ធសាស្ត្រចក្រកោនមែនតើវាមានត្រូវមានច្រើនដំណាក់កាលលើពី1អង្គវេទិកាទាំងមូលបានបើកឲ្យមានការពិភាក្សាយ៉ាងផុសផុលនិងមានការចូលរួមយ៉ាងសកម្មពីសំណាក់អង្គការសង្គមស៊ីវិលដែលចូលរួមដោយពួកគាត់បានបង្ហាញពីការពេញចិត្តចំពោះការរៀបចំវេទិកានេះដែលផ្តល់ឱកាសឲ្យពួកគាត់ទទួលបាននូវពុទ្ធិថ្មីថ្មីអាចចែករំលែកនូវបទពិសោធន៍ជាមួយគ្នាទៅវិញទៅមកនិងផ្លាស់ប្តូរមតិយោបល់ដោយត្រង់ទៅត្រង់មកអំពីបញ្ហាប្រឈមនិងសំណងពរនានាស្ថិតក្នុងបរិយាកាសស្និទ្ធស្នាលក្នុងនាមជាគ្រួសារសង្គមស៊ីវិលនៅក្នុងខេត្តពួកគាត់មានក្តីរីករាយជាមួយនឹងបរិយាកាសប្រកបដោយភាពសុខដុមរមនាក្នុងទំនាក់ទំនងរវាងអង្គការសង្គមស៊ីវិលជាមួយនឹងអាជ្ញាធរមូលដ្ឋានដែលអនុញ្ញាតឲ្យពួកគាត់ចូលរួមចំណែកអភិវឌ្ឍសង្គមជាតិដោយគ្មានការរារាំងព្រមទាំងពេញចិត្តយ៉ាងខ្លាំងជាមួយនឹងអត្ថប្រយោជន៍ដែលអាចទទួលបានពីបសសដែលនេះបង្ហាញពីការយកចិត្តទុកដាក់ខ្ពស់របស់រាជរដ្ឋាភិបាលដល់សុខភាពនិងសុខុមាលភាពរបស់ប្រជាពលរដ្ឋទូទៅនិយាយរួមនិងជាពិសេសរបស់អង្គការសង្គមស៊ីវិលនិយាយដោយឡែក។